តោះសួស្តីពុកម៉ែបងប្អូនអរគ្នាបាទស្វាគមន៍មកកាន់ការអនលេ100ថ្ងៃទី31ខែ12ឆ្នាំ2025បាទត្រូវជាថ្ងៃចុងឆ្នាំរបស់យើងពុកម៉ែបងប្អូនហើយបាទមុននឹងឈានចូលទៅដល់ការនៅលេខ100ឲ្យមានសុំចិត្តពុកម៉ែបងប្អូនយើងបាទជួយ like subscribe បាទសញ្ញារូបកណ្ដឹងឲ្យ channel របស់ admin ម្នាក់មួយម្នាក់មួយផងបាទដើម្បីជាកម្លាំងចិត្តដល់ admin បាទក្នុងការធ្វើនៅវីដេអូបាទក៏ដូចជាដាក់នៅលេខ100បាទចែកជូនពុកម៉ែបងប្អូនយើងបានលេងបានទស្សនារាល់ថ្ងៃចឹងពុកម៉ែបងប្អូនបាទហើយឥឡូវនេះបាទកុំឲ្យចាំយូរបាទមានសុំនាំអារម្មណ៍ពុកម៉ែបងប្អូនយើងបាទទៅផ្ទៀងផ្ទាត់នៅលេខ100ថ្ងៃចាស់សិនបាទហើយពុកម៉ែបងប្អូនឲ្យមើលលើនឹងមកបាទលទ្ធផលឆ្នោតយួនម៉ោង4យើងឃើញថាបាទចូលបានអូសខ្ទង់20មកប៉ោះពុកម៉ែបងប្អូនបាទប៉ោះហោបាទហើយបាទឃើញចូលទៅប៉ុណ្្នឹងឯងពុកម៉ែបងប្អូនបាទហើយមានលេង30ដែរតែមកខ្ទង់30ហើយមានលេង30ដែរតែអត់មានលេង34ពុកម៉ែបងប្អូនបាទខុស2 3លេខបាទសែតខ្លាំងមែនតើបាទឥឡូវនេះមានសុំបាទដាក់នៅលទ្ធផលមកប្រមូលផ្ទៀងផ្ទាត់ចេះជូនពុកម៉ែបងប្អូនយើងម្ដងតែម្ដងទៅបាទកុំឲ្យពុកម៉ែបងប្អូនយើងរងចាំយូរចឹងតោះនេះពុកម៉ែបងប្អូនអាចមើលលើនឹងបានបាទលទ្ធផលមក6យើងបាទគឺបាទយើងចូលបានអូខ្ទង់20មកប៉ុស្ហើយនិងខ្ទង់8មកប៉ុស្បាទប៉ុស្ A 21ហើយនិង89បាទអ្នកដែលបានលេខអីមានចូលរួមត្រេកអរផងពុកម៉ែបងប្អូនបាទហើយបាទលទ្ធផលយើងគឺចូលបានតែប៉ុណ្្នឹងឯងបាទលេខ100យើងបាទគឺចូលបានតែប៉ុណ្្នឹងឯងបាទតោះកុំឲ្យចាំយូរបាទមានសុំនាំអារម្មណ៍ពុកម៉ែបងប្អូនយើងបាទទៅយកនៅលេខ100ថ្ងៃថ្មីតែម្ដងទៅបាទត្រូវជាចុងឆ្នាំយើងបាទថ្ងៃចុងឆ្នាំយើងហើយមានសុំលុបនៅលេខ100ថ្ងៃចាស់សិនពុកម៉ែបងប្អូនបាទដើម្បីដាក់នៅលេខ100ចែកជូនពុកម៉ែបងប្អូនយើងលេខ100ថ្ងៃថ្មីចែកជូនពុកម៉ែបងប្អូនយើងបាទឥឡូវនេះបាទសម្រាប់ខ្ទង់អូសបាទមានអូសខ្ទង់10ហើយនឹងអូសខ្ទង់6ខ្ទង់អូមានអូសខ្ទង់10និងអូសខ្ទង់6បាទហើយបាទសម្រាប់លេខតូចរបស់យើងបាទមាន91 18 64ហើយនឹង29ជាមួយនឹងលេខតូចបាទមាន4គ្រាប់ដោយរដងទេប្រហែលបងប្អូនបាទហើយលេខតូចនេះដែលយើងមិនបាច់លេខកុនទេប្រហែលបងប្អូនហើយលេខធំយើងបាទលេខធំมันមាន168លេខសំណាង168ហើយនឹង736 736និងបាទ349ជាមួយនឹងលេខធំបាទយើងមាន3គ្រាប់ហ្នឹងឯងប្រហែលប៉ុនបាទហើយលេខធំទេដែរយើងលេងគុណបាទយើងលេងគុណមកមានឱកាសចូលច្រើនបាទប្រហែលប៉ុនអត់គុណទេអត់ងាយចូលទេបាទហើយប្រហែលប៉ុនលេង BCD ទៅបាទបើប្រហែលប៉ុនអាចរង A បានប្រហែលប៉ុនជួយរង A តិចតិចទៅបាទបើវាអាចនឹងមក A ដែរបាទហើយលេខតម្រុយយើងនេះគឺលេងបានម៉ោង4និងម៉ោង6បាទតោះបាទការឲ្យនៅលេខ100ថ្ងៃទី31ខែ12ឆ្នាំ2025យើងក៏ឈានចូលដល់ទីបញ្ចប់ដែរបាទជាចុងក្រោយមានសូមជូនពរឲ្យពុកម៉ែបងប្អូនយើងបាទហេងហេងត្រូវទាំងអស់គ្នាផងបាទអរគុណច្រើន bye bye។